សូមជូនអានិសង្សអណ្ដូងស្រះអណ្ដូងនឹងស្រះជាទីកន្លែងដែលគេបញ្ចេញទឹកពីក្នុងដីនិងបញ្ចូលទឹកភ្លៀងពីលើមេឃមកសម្រាប់ទុកបរិភោគទុកប្រើប្រាស់តាមតម្រូវការទឹកគឺជាវត្ថុរាវមានគុណភាពល្អណាស់អាចញ៉ាំងប្រយោជន៍ឲ្យសម្រេចច្រើនប្រការហើយជាវត្ថុដែលមនុស្សនិងសត្វគ្រប់រូបក្នុងសកលលោកត្រូវការផឹកងូតជាដើមដែលជាចាំបាច់ខានពុំបានព្រោះហេតុទឹកជាវត្ថុដែលគេត្រូវការប្រើប្រាស់ជាចាំបាច់ដូចពូលមកហើយទើបការកសាងអណ្ដូងការកសាងស្រះឲ្យជាទានដល់សាធារណជនជាការមានផលាអានិសង្សច្រើនហើយអានិសង្សនោះរមែងរឹងរឹតតែចម្រើនឡើងចម្រើនឡើងរាល់យប់រាល់ថ្ងៃសពសពកាលទាំងពួងសេចក្តីនេះសំដោយគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តសម្ដែងថាសម័យពុទ្ធកាលមានទេវតាមួយរូបចូលទៅក្រាបបង្គំទូលសួរព្រះដ៏មានប្រភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនបបិទ្ធព្រះអង្គដ៏ចម្រើនបុណ្យរមែងតែងតែចម្រើនទាំងយប់ទាំងថ្ងៃសពកាលទាំងពួងដល់ជនណាជនណាបានឈ្មោះថាជាអ្នកឋិតនៅក្នុងធម៌សម្បូរដោយសិលហើយបានទៅកើតនៅក្នុងឋានសួគ៌ព្រះអង្គក៏ទ្រង់ត្រាស់ថាអារាមរូបាវនៈរូបាយេជនីសេតុការកាបបញ្ចឧត្តបាណញ្ចយេតតន្តេឧបសយ៉ាងតេសង្គិវាចរតោចសទាបញ្ញាំងបវត្តតិធម្មតាសីលសម្បណ្ណាទេជនីសត្តគាមិនូជនទាំងឡាយណាដាំសួនឈើផ្កាឈើម្លប់កសាងស្ពានកសាងរូងឲ្យទៀនទឹកជីកអណ្ដូងឬស្រះជនទាំងឡាយណាដែលបានកសាងទីលំនៅឲ្យជាទៀនផលរមែងតែងតែចម្រើនមិនដាច់ទាំងយប់ទាំងថ្ងៃសពកាលទាំងពួងដល់ជនអំបាលនោះជនអំបាលនោះបានឈ្មោះថាជាអ្នកឋិតនៅក្នុងធម៌បរិបូរដោយសិលហើយបានទៅកើតនៅក្នុងឋានសួគ៌ពុទ្ធភាសិតនេះព្រះដ៏មានប្រភាកទ្រង់សរសើរអានិសង្សនៃការសាងសួនច្បារសាងស្ពានសាងរៀនដាក់ទឹកអណ្ដូងទឹកស្រះទឹកនិងសាងទីលំនៅឲ្យជាទៀនថាមានផលាអានិសង្សច្រើនហើយអានិសង្សនោះចម្រើនទាំងយប់ទាំងថ្ងៃយូរពេលវេលាព្រោះវត្ថុទាំងនោះជាថាវរវត្ថុឋិតថេរជាប់នៅបានយូរគឺកាលបើជនណាបានសាងហើយសាធារណជនបានទស្សនាបានជ្រកបានធ្វើចរាចរបានងូតបានផឹកប្រើប្រាស់អាស្រ័យនៅគ្រប់កាលគ្រប់វេលាអស់កាលដ៏យូរសំដោយរឿងនិទានរបស់នាងសុចិត្រាដូចតទៅសូមជូនរឿងនាងសុចិត្រាចំពោះការកសាងអណ្ដូងស្រះដែលថាបានផលាអានិសង្សនោះមានច្រើនឧទាហរណ៍ដូចនាងសុចិត្រាជាភរិយានៃមិខៈមេនបនៅពេលដែលមិខៈមេនបនេះបានសាងផ្លូវថ្នល់សាងសាលាដំណាក់នាងនេះបានកសាងស្រះនៅក្បែរផ្លូវថ្នល់ក្បែរសាលានោះឲ្យជាទៀនដល់សាធារណជនដែលធ្វើចរាចរទៅមកដល់ទីនោះបានផឹកបានងូតតាមត្រូវការប្រកបដោយសេចក្តីរីករាយលុះមិខៈមេនបអស់អាយុអំពីមនុស្សលោកនេះទៅក៏បានទៅកើតជាព្រះឥន្ទ្រនៅឋានត្រៃត្រឹងនាងសុចិត្រាក៏បានទៅកើតនៅឋានត្រៃត្រឹងដែរជាភរិយានៃព្រះឥន្ទ្រាធិរាជមានឈ្មោះថានាងសុចិត្រាដដែលសោយទិព្វសម្បត្តិជាមួយព្រះឥន្ទ្រាធិរាជស្ដេចនៃទេវតាប្រកបដោយសុខមាលភាពយ៉ាងក្រៃលែងរឿងនេះចាប់តែប៉ុណ្ណេះសូមអរគុណ។